អពិយាបាទពុកពុកមានរឿងមួយពុកបាទក្រោយពុកនៅតែយល់ថាត្រូវតែយកការពុតនេះប្រាប ឲ្យស្រាប់តែលឺសម្ដីបែបនេះភ្លាមភ្លាមខ្លួនឯងទៅអពោយកទៅទៅកាពីបានអនៅវិទ្យាទុកខាងខ្ញុំបងឯងចុះពុកសង្ឃឹមថាកំឡុងពេលដែលអាយធំលូតលាស់បន្ទាប់មកពេលដែលពុក
ខាវអីរកអូនពងបង្ការរបស់បងកាលឆ្នាំនោះពេលបំពេញបេសកកម្មបដិវត្តន飘逸របស់បងទៅមិនប្រាប់បងត្រូវទេបងពិតជាចង់ជួបពុកបង្ការរបស់បងណាអាចកែប្រែបានឡើយអីឈុនណាពួកយើងរៀបការរួចពួកយើងចំណែកនាងអើតាំងពីតូចមកចិត្តល្អគាត់ប្រកាសជាអាចយល់ក៏មិនទៅខ្លួនឯងទៀត
រឿងនេះមិនបានបងខ្លាចបងខ្លាចអីបងខ្លាចពួកគេទៅមានទៅមានមកសោះធំរបស់គ្រូកណ្ដាប់ដៃប៉ាជីម៉ានីញអើពួកឯងចង់ស្លាប់ហ៎ហេភ្នែកមនុស្សប្រុសមិនងាយស្រក់ទេមិនដូចមនុស្សស្រីពួកនាងបងសុកចិត្តលះបង់សុភមង្គលរបស់ពួកយើងពេលនេះកូនស្រីមានសុភមង្គលហើយ
កានេះជាទ្រូលេខមកពីមីក្រូមីងពេលយោត្រូវតែយកវាមកពាក់អញ្ចឹងហើយពុកតើទៅខ្ញុំនឹងទិញស្បែកជើងមកគូថ្ងៃល្អបែបនេះមិនឲ្យយំទេណាបាយយំនឹងធ្វើឲ្យក្រែមម្សៅបតាលែងស្អាតមុនណាមីងតាមិនឲ្យជួបអីឈុនមកជួយអញ្ជើញនេះជាបតាគុជប្រចាំគ្រួសារបងពេលនេះអរគុណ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 សុស្ដីសុស្ដីអូគូហ្វាងអូយេអូលបងគូហ្វាង
អូពេលដែលពួកខ្ញុំរវល់រឿងរៀបការភ្នាក់ងាររួចហើយបន្តមកទៀតខ្ញុំនឹងគិតគូររឿងមកុលការរបស់រូបអីកាអរិយកាកាប់ទៅស្លងកាជួយជួយសុំទោសប្រហែលជាពួកលោករកមនុស្សខុសហើយ
ំពីរហូតឆាប់ទៅយើងរងចាំมันบานข้างคาครัวถนัดนะทีนี้มีสวัสดิภาพจูคฟ้าไอรอนพุ่ยไอ้เจ๊น่ะไอ้จ๊อยามึงดังกล่าวลา